ចាឥឡូវនេះគឺថាវគ្គបុកល្ហុងរបស់យើងគឺយើងទុកពេលឲ្យបេក្ខជនទាំងពីររូបគឺថាចំនួន15នាទីចាអ្នកណាដែលបុកល្ហុងឲ្យលួនតាន់ការតុបតែងបានស្អាតបន្ទុតាមនឹងកុំភ្លេចអនាម័យផងណាបុកល្ហុងតើអត់លាងគ្រឿងសមុទ្រអត់លាងល្ហុងគឺធ្លាក់អូតូបញ្ជាក់មុនទៅហើយ ចាំមកហើយណាត្រៀមសូមចាប់ផ្ដើម លឿនចា15នាទីចាសូមលឿនបំផុតចាចាសាប់តែ2នាទីណាសាប់លឿនបុក5 10នាទីងាប់ផអាណាគេបុកល្ហុងបុកសណ្ដែកដីមុនហ្នឹងហ៎បុកល្ហុងគេបុកខ្ទឹមបុកប្រទេសមុនឯងទៅបុកសណ្ដែកដីមុនតែយកទៅខាងមីអូនឯងហ៎ អញ យីមែន រ៉ូបឺត បាទបាទ អញមកបុកល្ហុងឲ្យញ៉ាយគ្នាឯណា អីខ្ញុំមកញ៉ាយណា ហ៎ ចេះថាបង គេនេះគឺការបរោះកម្ពស់1ម៉ែត្រ8ណាហើយសម្បុរចិនណា ម៉ែ ហើយយើង1ម៉ែត្រម៉ាន ម៉ែត្រកៅម៉ែត្រកៅខ្ញុំ 1ម៉ែត្រ9គេយក1ម៉ែត្រ8ទេគេយកសម្បុរចិនឯងមុខយៈ ចានៅសល់ពេលតែ4នាទីទៀតទេចាមិនតាន់រៀបចានរៀបអីទេមិនតាន់ភ្លក់ថាស្ទើអីផង អូយ3 2 1អស់មកលើកដៃដល់ ចាចាប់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  ឧបត្ថម្ភធំដោយ ម្សៅស៊ុបខ្នុរថ្មីច្រើនជាងមុន50ក្រាមតម្លៃដដែល ចាប់ផ្ដើមចម្អិនដោយប្រើ Healthy Chef មានសុខភាពល្អនាំមកនូវសុភមង្គលពិតពិតៗ ទឹកត្រីជៀនស៊ូនិងមើលត្រីកាកើមស្រស់គឺជាអាថ៌កំបាំងរបស់ខ្ញុំក្នុងការចម្អិនអាហារប្រកបដោយរសជាតិនិងជាទឹកជ្រលក់ដ៏ឈ្ងុយឆ្ងាញ់ សហការឧបត្ថម្ភដោយ Subaru. តាបូកូនក្មេងសរីរាង្គម៉ាក់ក្លិនដំបងគេនៅកម្ពុជាចែកចាយដោយក្រុមហ៊ុន IG Trading Group។